បាទឃើញខ្ញុំរាំសប្បាយកាលដើមវីដេអូហ្នឹងខ្ញុំសប្បាយចិត្តដល់ពេលយូរយូរសុំម៉ែបានដើរលេងម្ដងហើយដល់ពេលទៅលួចម៉ែក៏ដើរទៅនេះធ្វើអីការងារផ្ទះអីនេះមើលមុខក៏សប្បាយហ៎នាំបងអូនដើរលេងតែមិនបាច់មើលថ្ងៃក្តៅខ្លាំងហ៎ម៉ែឲ្យទៅលួចទៅតែឥឡូវយើងជិះម៉ូតូទៅនេះត្រូវដល់ក្តៅហ៎ក្តៅខ្លាំងហ៎និយាយទៅក្តៅខ្លាំងមែនតែនមកតែមិនបាច់មើលណាមើលលោកបងអូនដើរលេងសប្បាយគេហ្នឹង។ តែមិនបាច់មើលម៉ូតូអស់សាំងហើយតមិនចាក់ឯងឥឡូវយើងកាត់កាត់ហើយយើងឆាប់បានទៅដល់នេះមិនបាច់មើលឯផ្លូវនេះជិះតែពីរពីរដងស្រកគីឡូហ្មងផ្លូវនេះក្លុកច្រើនខ្លាំងហ่ะអ្នកមកហើយអ្នកចង់ស្រកគីឡូហើយជិះផ្លូវនេះដល់ស្រកគីឡូហ្មងឥឡូវយើងមកដល់ផ្លូវ41ហ្នឹងហើយជិតដល់ផ្លូវបត់ទៅម៉ុងរទ្ធីហើយថ្ងៃហ្នឹងយើងទៅម៉ុងរទ្ធីនាំបងអូនដើរលេងលួចម៉ែដើរលេងខ្លះហើយព្រោះនៅផ្ទះអត់ចោលចង ព្រោះការងារផ្ទះធ្វើហើយអស់ហើយហើយម៉ែគាត់ថ្ងៃហ្នឹងចិត្តល្អហើយមកយាយថ្ងៃហ្នឹងមានលុយដើរលេងដោយសារមកយាយគាត់ឲ្យលុយ20000បានដើរលេងមួយប្អូនបណ្ដោយឥឡូវមកដល់ម៉ុងធីឲ្យច្រឡំមកដល់ឡងវាចូលវត្តខ្ញែកយើងហ្នឹងហើយចិត្តដល់ហើយឥឡូវយើងចូលចាក់សាំងសិនព្រោះអស់សាំងលេងហើយសាំងសល់តែបន្តិចយីទៀតអស់លេងបណ្ដោយនេះឥឡូវយើងដល់ឯងចាក់សាំងហើយហើយក៏មើលមនុស្សនេះដល់ហើយរោករ៉ាដល់ហើយមើលម៉ូតូដល់ហើយមិនបាច់មើលជើងខោហើយខោនេះនៅទៅស្រែវិញគេដាក់ស្រូវបាន4បាវនេះបើខោធំដល់ហើយឥឡូវយើងជិះផុតពីហ្នឹងមកឥឡូវយើងមកដល់ឡងហ្វាបាត់ចូលមកធីហើយតែមើលអ្នកលក់មើលតែអ្នកលក់នេះបក់ដៃហាវដល់ហើយតែអត់មានលុយទិញទេទៅមាន20000នេះចាក់សាំងអស់10000សល់5000នេះសល់10000ចូលអស់5000ទៀតសល់5000ទុកទិញអីញ៉ាំនៅក្នុងហ្មងហ្នឹងចាំមើលអ្នកឲ្យសវត្តហ្នឹងគាត់ធ្វើខ្ជូតគាត់ធ្វើដៃខ្ជូតហ្មងចាំមើលនេះដល់ហើយឲ្យលុយឲ្យគាត់ចាំមើលគាត់ធ្វើខ្ជូតនេះគាត់ធ្វើខ្ជូតហ្មងអ្នកឲ្យសវត្តក្នុងហ្នឹងតែឥឡូវយើងជិះចូលហើយដល់ហើយនេះមើលទេសភាពក្នុងហ្នឹងបាទស្អាតខ្លាំងមែនតើតែកុំមើលក្នុងកប៉ៅអសល់5000ទេណាអស់លុយឥឡូវយើងមកដល់ក្នុងដៃសួនសត្វហើយឆាតោញ៉ាំអីហើយហើយអញ្ចឹងយើងនាំប្អូនយើងដើរមើលសត្វដើរមើលពួកម៉ាក់គ្នាអញ្ចឹងណាឥឡូវចេះដើរដើរនេះតែនេះមើលអាសត្វនេះពួកម៉ាក់ខ្ញុំតាមុខដូចខ្ញុំជុំជាដឹងវាជឿហ្មងដូចមើលវាធ្វើអត់មានខ្វល់ខ្ញុំខំហៅវាហៅអត់មានខ្វល់លេងជឿហ្មងខំទៅលេងសើចមួយវាតែវាអត់មានលេងសើចមួយខ្ញុំសោះមើលមុខក៏ដូចគ្នាដូចខ្លាំងហ្មងនិយាយទៅមុខគ្មានខុសគ្នាតែមើលនេះវាអង្គុយធ្វើមិនដឹងខំធ្វើ hello ដាក់វាអីនេះឥឡូវចេញពីហ្នឹងមកនេះមើលលោកយាយដើរគេគាត់យូរឆ្នាំហើយឥឡូវមើលមើលមុខខ្លួនឯងមុខចាប់ហើយអាក្រក់ខ្លាំងអាក្តៅក៏ក្តៅទៀតចាប់ហើយមុខគ្មានស៊ីគ្នាសោះសក់មិនសមនឹងមុខមុខមិនសមក្បាលហើយនេះមើលប្អូនគេឡើងខ្ជូតដល់ហើយមុខដល់ហើយឥឡូវយើងចេះដើរដើរនេះថតតែខ្លួនឯងអត់ប្រយោជន៍ដើរលេងនៅផ្ទះជួយការងារផ្ទះអត់គិតធ្វើទេគិតដើរអត់ប្រយោជន៍ពីអ្នកបងប្អូនគេហ្នឹងមើលមុខក៏ដឹងហើយសប្បាយគេហ្នឹងតែក៏មើលលុយគ្មានទេមើលធ្វើមុខជីខ្ជូតទេណាអើយសឿហ្មងចេះធ្វើទៅធ្វើសប្បាយសប្បាយទៅមានណាដឹងឲ្យយើងដាច់លុយទេនិយាយទៅយូរយូរបានដើរលេងម្ដងជាងដើរទៅមានលុយ20000ក្នុងកប៉ៅឥឡូវសល់5000ចេះដើរទៅនេះឥឡូវបងអូនវានឹកឃើញសប្បាយចិត្តបងអូនភេញ៉ាំអីហ្នឹងសប្បាយចិត្តមក10ឆ្នាំមានម្ដងកម្រមានភេញ៉ាំម្ដងនេះមើលធ្វើមុខសប្បាយចិត្តអឺគេសប្បាយចិត្តគេណាបាទបងអូនភេម្ដង នេះបន្ទាប់មកយើងទិញអីញ៉ាំហើយយើងជិះមកតាមផ្លូវឃើញគេជិះឡូរីចង់ជិះដែរតែអស់លុយឯងសល់5000ហ្នឹងនេះបន្ទាប់មកមើលគេជិះឡូរីហើយឈប់មើលនេះមើលប៉េះគូតដែលគេរាំមើលគេសប្បាយចិត្តគេណាគេបានដើរលេងមើលរាំដល់ហើយមានខ្វល់ពីណាសោះយើងចេះសប្បាយសប្បាយទៅមានណាដឹងឲ្យយើងដាច់លុយទេមើលដល់ហើយគេសប្បាយគេណារាំនឹងស្អីស្អីទេ Talo. Sorry, sorry. ហ្នឹងឥឡូវយើងរាំហើយយើងដូរកន្លែងប្លង់ម្ដងយើងជិះចាជិះទៅ ពីអ្នកប្អូនយើងហ្នឹងចេះជីតែតនេតនេចេះជីមើលទេសភាពមើលអីលេឥឡូវនេះមើលមុខកញ្ចក់មើលមុខដល់ហើយសក់ក្បាលក៏មើលសក់ក្បាលដល់ហើយថាគេហ្នឹងថាគេសង្ហាគេហ្នឹងមើលមុខតែខ្ជូតទេតាវាដល់ហើយថតដល់ហើយមើលគេធ្វើមកខ្ជិះខ្ជូតដល់ហើយតែមុខប៉ុណ្ណឹងដែរសំអត់សង្សារសោះឆ្ងល់ដែរអត់មានអ្នកស្រឡាញ់ម្ដងណាតែមើលមុខសក់ក្បាលក៏មើលដល់ហើយមើលគេដើរគេធ្វើគេហ្នឹងមើលធ្វើមុខធ្វើមាត់ដល់ហើយបងគេធ្វើមិនដឹងអត់មានខ្វល់សោះឯងនេះចង់ដល់ហើយមើលសាមកប៉ែហ្នឹងជុំទៀតមុខថតមុខដែរដែរធ្វើមុខជីខ្ជូតដល់ហើយតែក៏មើលអត់មានលុយទេជាដើរមើលជើងខោដើរលើជើងខោបើជើងប៉ុណ្ណាណីឥឡូវយើងថតរូបថតអីហើយឥឡូវយើងចុះទៅវិញអ៊ីនោះជេហងអីហងនោះគាត់ថាឲ្យគាត់ពងជូតយើងដើរតែគាត់ប្រយោជន៍ឥឡូវយើងដល់ម៉ោងទៅផ្ទះវិញហើយអរគុណជម្រាបលា។